កាន់អត្តសញ្ញាណប័ណ្ណខេត្តពេលនេះក៏អាចធ្វើផ្លាកលេខឡានដាក់ឈ្មោះភ្នំពេញបានដែរនេះបើយោងតាមការលើកឡើងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនដែលបានចេញផ្សាយនៅលើ Page ផ្លូវការកាលពីថ្ងៃទី23នេះបតាមការដឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថាម្ចាស់យានជំនិះដែលមានអត្តសញ្ញាណប័ណ្ណអាស័យដ្ឋានខេត្តតែមានទីលំនៅអចិន្ត្រៃយ៍នៅភ្នំពេញអាចដាក់ពាក្យស្នើចុះបញ្ជីយកលេខចុះបញ្ជីភ្នំពេញបាននៅតាមអាស័យដ្ឋានបច្ចុប្បន្នរបស់ខ្លួនចំណែកឯឯកសារគឺតម្រូវឲ្យភ្ជាប់មកជាមួយនៅសិភើគ្រួសារឬសិភើស្នាក់នៅអចិន្ត្រៃយ៍នៅរាជធានីភ្នំពេញអមជាមួយនឹងអត្តសញ្ញាណប័ណ្ណអាស័យដ្ឋានខេត្តជាច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានមកតិចសម្រាប់ទីតាំងបងប្អូនអាចធ្វើបាននៅតាមមន្ទីរសាធារណការនៅដឹកជញ្ជូនរាជធានីខេត្តនីមួយៗឬនៅតាមការិយាល័យច្រកចេញចូលតែមួយគ្រប់ខណ្ឌនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនីមួយៗផងដែរចំណុចដែលចំណេញបន្ទាប់ពីធ្វើស្លាកលេខភ្នំពេញរួចហើយគឺបងប្អូនអាចធ្វើការចុះបញ្ជីផ្លាកលេខកម្ពុជាបានអញ្ចឹងគឺងាយស្រួលមិនពិបាកបងប្អូនរៀបចំឯកសារច្រើនដងធ្វើតែមួយដងគឺអាចប្រើប្រាស់បានហើយសម្រាប់ព័ត៌មានបន្ថែមក៏អាចតាក់ទងទៅកាន់ Hotline 1275ឬក៏ឆាតចូលភ័យក្រសួងសាធារណការសម្រាប់ព័ត៌មានលម្អិតបន្ថែម។